អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបាត់មុខយូរស្រាប់តែព្រឹកនេះអង្គញ៉ាអៀនសៀវមីប្រកាសធ្វើរឿងមួយនេះហ្វាន់ហ្វែនពេញចិត្តស្ដងចាថាតើអង្គញ៉ាអៀនសៀវមីបានធ្វើរឿងអ្វីបានជាធ្វើឲ្យមហាជនពេញចិត្តនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ក្រោយពីបាត់មុខមួយរយៈធំពេលនេះលោកជំទាវអង្គញ៉ាអៀនសៀវមីបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងកោតសរសើរដោយលោកជំទាវអង្គញ៉ាបានប្រាប់ឲ្យដឹងថាខ្ញុំព្រះករុណាខ្ញុំសូមក្រាបថ្វាយបង្គំនិងគោរពជម្រាបដល់ព្រះសង្ឃគ្រប់ព្រះអង្គនិងពុកម៉ែពូមីងបងប្អូនជនរួមជាតិទាំងអស់គ្នាដោយសេចក្តីនឹករលឹកជាខ្លាំង ដោយហេតុថាមានការរីករាលដាលយ៉ាងខ្លាំងនៃជំងឺកូវីដ-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈបានធ្វើឲ្យមានការឆ្លងកើនឡើងយ៉ាងច្រើនរហូតដល់មានអ្នកបាត់បង់ជីវិតទៀតផងដោយឃើញពីការខិតខំប្រឹងប្រែងយ៉ាងសកម្មរបស់អាជ្ញាធរគ្រប់លំដាប់ថ្នាក់និងប៉ះពាល់ដល់ប្រជាពលរដ្ឋក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19 នឹងដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងនាមនាងខ្ញុំជាម្ចាស់ផ្សារនិងបន្ទប់ជួលដែលមានចំនួន 163 តុំបូករួមទាំងបន្ទប់ដែលមានកម្រៃថ្លៃជួលសរុប 6130 ដុល្លារក្នុងមួយខែនោះនាងខ្ញុំនឹងមិនយកថ្លៃជួលតូបនិងបន្ទប់រយៈពេល 3 ខែគឺចាប់ពីខែមេសាដល់ខែមិថុនាឆ្នាំ 2021 ដោយឆ្នេះសូមបងប្អូនមេត្តាជ្រាបជាដំណឹងហើយនឹងសូមចូលរួមគោរពតាមការណែនាំនិងវិធានការរបស់ក្រសួងសុខាភិបាលឲ្យបានម៉ត់ចត់ជាពិសេសគោរពតាមការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលគឺសម្តេចតេជោហ៊ុនសែនគឺ3ការពារនិង3កុំឲ្យបានមឹងមាន់សូមប្រទានពរនិងគោរពជូនពរដល់ព្រះសង្ឃគ្រប់ព្រះអង្គនិងពុកម៉ែពូមីងបងប្អូន ជន់រួមជាតិទាំងអស់ទទួលបាននៅសំណាងល្អសុខភាពល្អបរិបូរនិងជាឲ្យឆ្ងាយពីជំងឺនានាសូមអរព្រះគុណនិងសូមគោរពអរគុណអំពីខ្ញុំព្រះករុណាខ្ញុំអង្គញ៉ាអៀនសៀមីចាអង្គញ៉ាអៀនសៀមីបន្តពីបាត់មុខមួយរយៈធំនៅក្នុងបណ្ដាញសង្គមចាញ់មុខម្ដងនេះធ្វើឲ្យមហាជនជាច្រើនក៏សរសើរដោយសារតែមិនយកថ្លៃឈ្នួល តូបចំនួន160ជាមួយនឹងបន្ទប់ជួលដែលមានកម្រៃសរុប6130ដុល្លារនៅក្នុងមួយខែគឺគាត់មិនយកថ្លៃឈ្នួលរយៈពេល3ខែនេះធ្វើឲ្យមហាជនពេញចិត្តមែនទែនអំឡុងពេលកូវីដ-19 នេះជួយគ្នាបានក៏ជួយទៅកុំគិតលុយជាធំពេកត្រូវចេះយកអាសាគ្នាក្នុងគ្រាមានអាសន្នជាក់ស្ដែងដោយអង្គញ៉ាអៀនសិមីជាដើម ការដែលគាត់ធ្វើរឿងនេះពិតជាត្រឹមត្រូវខ្លាំងមែនទែនមហាជនក៏ពេញចិត្តស្ដោកចំពោះទង្វើនេះផងដែរហើយមួយវិញទៀតសូមបងប្អូនបង្កើនការប្រុងប្រយ័ត្នឲ្យកាន់តែខ្លាំងកូវីដ-19 មិនទាន់ទៅណាឆ្ងាយពីក្បែរខ្លួនយើងឡើយសូមអនុវត្តតាមវិធានការ3កុំ3ការពាររបស់ក្រសួងសុខាភិបាលហើយបើគ្មានការចាំបាច់នោះទេសូមកុំចេញក្រៅផ្ទះ ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា